ឥឡូវនេះយើងមានសំណួរមួយពីបងដែលមានកញ្ញនីឈ្មោះអាប់ឌុលវ៉ាសេសសៃតមកដល់តែអានខុសត្រូវទេសុំខ័យទោសផងអាសសាឡាមអាឡៃគុមខ្ញុំមានសំណួរពីរទីមួយគាត់សួរថាតើការបែងចែកតោហេតផ្នែកទាំងនេះជាការបង្កើតថ្មីក្នុងសាសនាដែរឬទេបាទនៅសំណួរទីមួយណា អតិភតើមនុស្សនៅតំបន់ណាដែលជួយថេរសាតោហេតបានល្អជាងគេយោងតាមហ adisu តា២បាទនេះពីសំនួររបស់បព្វនមធានមត់អរគុណច្រើនបងករណីអាប់ឌុលវ៉ាសៀសៃតណាស់សៃតណាស់ឥឡូវអាចថាអត់មានអ្នកសួរទៀតចឹងយើងឆ្លើយប៉ុណ្្នឹងហ្នឹងសាស្ត្រា២សំនួរដែរបាទចេញសាស្ត្រា Alhamdulillah wa hadahu wassalatu wassalamu ala rasulillah wa ala alihi wasahbihi wa man walah Jeung som akon na mechas smlu vena ta kot tamdan chmuoy jeung da Alhamdulillah hai kot mien chngol su tha ta ka ban chai nih chi ka baka tmei re te nih tha jeung ye chi bisay salam chi bid'ah re at ta ban chai ban banha ta hai chi bid'ah te nei knong sok sray salam ba jeung pnenot meur kư jeung chok dang ta ta ve bid'ah re at jeung pnenot meur te lơ atthanei nei pye bid'ah ba បិតអាណិគមរបស់សាសនាអ៊ីស្លាមគឺអ្វីដែលគេបកកើតថ្មីនៅក្នុងសាសនាអ៊ីស្លាមដែលគ្មានមូលដ្ឋានត្រឹមត្រូវនៅក្នុងសាសនាអ៊ីស្លាមគ្មានមូលដ្ឋានត្រឹមត្រូវនៅក្នុងសាសនាអ៊ីស្លាមបាទអញ្ចឹងតោះហេតុទាំង3ប្រភេទដែលយើងលើករួចថាការបែងចែកទៅជា3ឬជា2ឬជា4ឬជា5នេះ គឺគ <irgendw carbono es> anyway, so ាត់សំអាងលើមូលដ្ឋានត្រឹមត្រូវនៅក្នុងសាសនាឥស្លាមគឺផ្អែកតាំងវិគូរអាននិងស៊ុន nah ហើយប្រភេទទី1ទី1គឺសິດតែមានផ្អែកប៉ុន្តែដោយសារពេលខ្លីខ្ញុំអត់បានលើកមកទាំងអស់ទេផ្អែកប្រភេទទី1ទី1បើគាត់គឺសິດតែមានអំណាចណាងត្រឹមត្រូវពីគូរអាននិងស៊ុន nah អញ្ចឹងគឺគេឃើញថាកាលណាមានមូលដ្ឋានទី1វាមិនមែនជាប្រការបិតអាហ្ហ៍នោះទេហើយបញ្ហាទី2ការបែងចែកតោហើយនេះគឺមាននៅក្នុងតាមពីចំនួនដើម dans ក្នុងសាសនាឥស្លាមបាទ មានតាំងយើងឃើញថាដូចជាតាបរីក្នុងការបកស្រាយបកតដូចជាអនុបតតនុមន្តាយើងឃើញថាជិអលងឆនន្តាក្នុងសាសនាឥសាមរបស់យើងទៅគាត់បាញ់ចាយពព៌បញ្ហាតហើយនេះហើយការបាញ់ចាយតហើយនេះគឺมันបាននាំអ្វីថ្មីបញ្ចូលមកក្នុងសាសនាឥសាមរបស់យើងទេគឺគ្រាន់តែមានអ្វីដែលមានស្រាប់ហើយគាត់ធ្វើយ៉ាងម៉េចដូចយើងបានបញ្ជាក់ប្រាប់រួចមិនថាគាត់តាមរយៈការអាន កាស្វានយល់ពីគរអានកាស្វាយល់ពីហាឌីសក៏សម្រួលដល់យើងរៀបចំជាប្រភេទដូចយើងថាដូចរកុនសំយ៉ាងយ៉ាងយីភាសាសម៉ាញ់ថារកុនសំយ៉ាងសារតសះសំយ៉ាងបកាវ ajib នៅក្នុងសំយ៉ាងបកាសុនណាត់នៅក្នុងសំយ៉ាងពាក្យពាក្យបច្ចេកទេសដែលប្រើរកុនសំយ៉ាងបកាវ ajib បកាសុនណាត់អីនេះហើយយើងពិនិត្យមើលនៅក្នុងតឡលគរអានមានកាលណាថាថាសុនណាត់មានថាពាក្យសុនណាត់ចាំទៀតអត់មានជាពាក្យមូស្តាឡានេះគឺថាពាក្យបច្ចេកទេសដែលយើងប្រើ we អត់មានពាក្យអីចឹងប៉ុន្តែអត្តន័យរបស់វាគឺមានអត្តន័យវាមានមានន័យថាម៉េចនៅពេលដែលរៀនសម្យ៉ាងវាមកវាឧស្សាហ៍បាត់សម្យ៉ាងអញ្ចឹងយើងយកអានោះមកលម្អយើងផាន់គាត់ថែមរៀបរៀងជាពាក្យហ្នឹងវាទៅឆ្លោះបញ្ចាំងទៅលើហ្នឹងដើម្បីស្រួលបំណះដល់គាត់សម្យ៉ាងអងងាយស្រួលអញ្ចឹងការបាញ់ចែកលើតោហេតុនេះគាត់ចិត្តដូចគ្នាចេះយើងនៅពេលដែលយើងនិយាយថាបើគាត់ណាស់ខ្លះគាត់កំណត់ថាប៉ះសិនបើការបាញ់ចែកដែលយើងនិយាយមិនថាណាបាញ់ចែកពីរក៏ត្រូវបីក៏ត្រូវគាត់ទៅរួមលំអិតប៉ះសិនបើវា អឺច িকা មានដលលចំប្រព័ន្ធថាវា3ឬ2អញ្ចឹងការបាយចែកអញ្ចឹងអត់បានទេអាយវីតអើប៉ុន្តែឫសអត់មានគ្រាន់តែអានរួមមកផោះតាំងរួមមានប្រព័ន្ធបញ្ហានីមួយៗហើយការបាយចែកគ្រាន់តែក្នុងលក្ខណៈស្រមូលដោយលក្ខណៈមិនអញ្ចឹងគឺมันបញ្ហាទេនៅក្នុងសាសនាស្រាមអញ្ចឹងសរុបមកវិញថាតើហេតុទោះបីជានាបាយចែកទៅជា3ជា2ឬជា4ផោះតាំងមានអញ្ចឹងចំណុចនេះវាចេញពីគោលការណ៍ នៃពាក្យវិតាសនៅក្នុងសរសៃឆ្នាំគឺការបង្កើតថ្មីអញ្ចឹងកន្លែងនេះមានជាការបង្កើតថ្មីដោយសារវាមានអំណាចអំណាងត្រឹមត្រូវនឹងចំណុចមួយហើយចំណុចទី2អឺដោយខ្ញុំបានលើកមិនមែនថាប្រសិនបើបុគ្គលម្នាក់គាត់និយាយថាការបាញ់ចែកតោហេតុនេះគឺវិតាសបាទអញ្ចឹងរគុណសំយ៉ាងសរតសាសសំយ៉ាងផ្សេងៗរគុណហជីរគុណអីផ្សេងៗទាំងអស់រគុណបួសទាំងអស់ហ្នឹង បសិនជារោអពាកចំនឹងនៅក្នុងដលលគឺអត់មានប៉ុន្តែយើងឃើញថានេះជាការរៀបចំរបស់អ៊លលាម៉ឥស្លាមគាត់នៅពិតតែគាត់ប្រាដែលឆ្លោះបច្ចាំងពីអ្វីដែលមានពិតអត់តនៃពិតនៅក្នុងនោះអញ្ចឹងសរុបអុយប៉ះបញ្ហាទី1នេះការបាញ់ចាយប្រភេទតោហេនេះគឺមិនមែនជាវិការបដាស់ទេហើយតាំងពីការចងក្រងសិភើអកេដាយើងថាកតាបប៉ះប៉ាន់អកេដាតាំងវិសម័យកាលឡំបងមានអ៊លលាម៉យើងចំណត់ដើមគឺគាត់បាញ់ចាយតាំងវិចំណត់ដើមមានសិក្ខរិកាដូចខ្ញុំបានបញ្ជាក់ប្រាប់ពីតបរីពីនោះបន្តែ វិញបតត ाह ីមាននៅจํานวนខ្លះថាពីអ៊ីម៉ាមហ anafiy របស់យើងបាទពាក់ព័ន្ធនឹងបញ្ហានឹងចឹងកន្លែងនេះគឺអត់ចូលក្នុងវីតាស់ទេការបាញ់ចែកពីប្រភេទតហិត